ចាលើមានសារបបរិមិត្តយើងម្នាក់ទីរបស់ផ្ញើមកកានីតិយើងចាចង់សាកសួរថាព្យាយាមអាចសពើតែមិនដឹងថាត្រូវចាប់ផ្ដើមពីសពើមកក្បាលណាទៅមុនចង់ឲ្យនីតិយើងនឹងជួយណែនាំចាហើយបច្ចុប្បន្ននេះបងស្រីមិនបានបន្តការសិក្សាអីទេដោយសារបញ្ហាជីវភាពប៉ុន្តែបងស្រីគឺជាអឺសាលនខ្មែរយើងនិយាយថា ជាសំអាងការអ្នកសំអាងការចា៎តាគាត់ជាជាអ្នកសំអាងការលោកមនីតាគាត់គាត់អត់បានរៀនអីបន្តទៀតទេតែគាត់លឺនីតិយើងហើយគាត់ចង់អានសភៅចាចឹងគាត់ចង់ដឹងថាតើគូតែចាប់ដើមពីសភៅមកក្បាលណាទៅមុនឬក៏ចាប់ដើមនឹងពីម៉េចទៅនិយាយរួមទៅគាត់ថាគាត់អត់ដឹងអីទាំងអស់ពាក់ព័ន្ធនឹងការអានសភៅហ្នឹងចឹងហើយចង់ឲ្យនីតិយើងជួយប្រាប់ពីវិធីខ្លះៗឬក៏បង្ហាញព័ត៌មានអីខ្លះៗទៅដើម្បីគាត់អាចចាប់ដើមអានសភៅបានចឹងណាចា ចឹងអរគុណណាស់ដែលបានចូលរួមហើយធ្វើទៅតាមបានចូលរួមផ្ទាល់របស់ភាសាទុកនៅក្នុងនីតិយើងចាជាងសំអាងសំអាងទាំងអស់គ្នាចាប់ផ្ដើមអានសុភវប៉កែហ្មងនេះចាអូមែនទេបានអាកុសលបានគ្រូសាស្ត្រល្អល្អចាពួកជាងសំអាងមិនធំតាចាស់តបតាំងខ្លួនឯងឲ្យស្អាតស្អាតទេណាលោកមនីអាចជួយអ្នកដទៃឲ្យស្អាតស្អាតទេណាការងារនឹងមានសុភមង្គលហ៎ចារូបរាងថ្ងៃຫນ້າមួយនឹងបាត់បងប៉ុន្តែចិត្ត គំនិតអរិយាប័តដែលបានចងក្រងរៀបចំទុកហ្នឹងវាមិនរស់រយទៅតាមពាវលានិងរូបរាងឯងមែនទេបាទដោយអ្នកខ្លះថានខ្ញុំតន់ខ្លួនខ្ញុំនៅក្មេងនៅស្អាតខ្ញុំធ្វើការងារនឹងឲ្យទន់គេចាប់អារម្មណ៍គេអ៊ីចឹងណាដល់ពេលចាស់ទៅមុខរបរហ្នឹងរលិញបានហើយអានេះដោយសាររូបរាងយើងវាប្រែប្រួលប៉ុន្តែក្នុងអរិយាប័តជីវិតរបស់យើង វិញមែនចេះតែប្រែព្រោះតាមពេលវេលាទាំងស្រុងទីចិត្តកំណត់ទង្វើដែលយើងថាការជិះរើសគូសកអយើងមានអីយើងមានសិលមានចាក់កាក់មានអឺតេតងតឹងបញ្ញាហើយតេតងតឹងសទ្ធាទាំងអស់ហ្នឹងបើសិនជាមាននៅក្នុងក្របរូបរៀងរបស់យើងដែលមាននៅក្នុងវាមានខ្លឹមទាំងហ្នឹងហើយអញ្ចឹងវាអត់ងាយវិនិច្ឆ័យទៅតាមពេលវេលាទេ អញ្ចឹងបានថានារីនារីដែលមានចំណេះដឹងគាត់ជ្រើសរើសបានស្បាលមីល្អល្អបាទហើយកុំចំណានគេថាអូនារីនឹងស្អាតបានបរិសុទ្ធល្អមិនយ៉ាងចឹងហីបរិសុទ្ធល្អបណ្ណាក៏ដោយក៏មិនអាចទៅនៅជាមួយនារីដែលមានតែរូបសម្បត្តិស្អាតទេបាទព្រោះរូបសម្បត្តិស្អាតតែប្រែប្រួលទៅហើយមនុស្សយើងຮູ້នៅគ្នានៅជាមួយគ្នាដោយសារចិត្តតាបាទដោយសារចិត្ត ហើយនារីដែលអត់មានបញ្ញាអត់មានសទ្ធាអត់មានសិលអត់មានអឺការចាគៈគ្រប់គ្រាន់ទេអញ្ចឹងអ្វីដែលគាត់មានហ្នឹងវាគ្រាន់តែដូចផ្កាកណ្ដាស់ហ្នឹងស្អាតតែវាអត់មានក្លិនអត់មានភាពតេទៀងទេហើយការអានសភើជោកំណត់តថាតើពីមុនយើងត្រូវស្វែងរកចម្ងល់របស់យើងណារៀនបង្កើតនៅ គោលដៅរបស់យើងជាមុនសិនបានយើងឃើញភាពឆ្ងល់បាទឧទាហរណ៍ថាយើងធ្វើកិច្ចការងារផ្នែកខាងសម្អាងមិនអញ្ចឹងហីយើងគិតថាតើយើងត្រូវធ្វើម៉េចដើម្បីឲ្យមានកិច្ចការងារមុខរបររបស់យើងនឹងរីកចម្រើនទៅមុខហើយមានអ្វីដែលផ្លៃថ្មីថែមទៀតមនុស្សយើងភាគច្រើនគឺចូលចិត្តជា follower ជាអ្នកដើរតាមគេអត់ចូលចិត្តធ្វើអា creator ឬក៏ leader ទីចង់និយាយថាមនុស្សខ្លះអត់ចូលចិត្តធ្វើអ្វីថ្មីថ្មីខ្លួនឯងទេអត់ចូលចិត្តបង្កើតអ្វីដែលថ្មីទេតែចូលចិត្តគេឲ្យអ្វីមកទាំងផ្ទាំងមកធ្វើតាមតគេនឹងឯងបើភាគចានរស់ពីតាមគ្នាអញ្ចឹងគេប្រើ style នេះនាំគ្នាធ្វើព្រូតាមគ្នាសម័យសក់កក្រហមសក់កក្រហមនឹងអស់គ្នាទៅចឹងបុគ្គលិកខ្ញុំក៏សក់កក្រហមដែរទៅតាមសក់កក្រហមដូចគ្នាចឹងទៅ អត់មានអ្វីដែលគិតថា create ថ្មីទេតែទ <coughs> <so, this> <coughs> like, ៅពេលអ្នកផ្សេងទៀតគេមើលអ្ហ៎អំបិលពណ៌នឹងដូចស្អាតទេតាមអំបិលពណ៌គេមែនប្រយ័យទេអំបិលពណ៌គេសក់អំបិលពណ៌គេដែរអញ្ចឹងដូច្នេះមនុស្សมันត្រូវធ្វើជា follower គ្រប់ពេលទេតែត្រចេះ create បង្កើតអ្វីដែលថ្មីថ្មីកំណត់ថ្មីថ្មីអញ្ចឹងយើងចាប់ដើមគិតនៅពេលហ្នឹងដែលយើងចាប់ដើមគិតនៅពេលណាដែលយើងចាប់ដើមគិតយើងចាប់ដើមមានចម្ងល់ បើតាមលោកស៊ូក្រាតក៏ថាការណានាដែលយើងចាប់បានមានចម្ងល់គឺយើងចាប់បានបង្កើតលើទស្សនវិជ្ជាបាទយើងអាចមានការយល់ឃើញបែបនេះយើងអាចយល់ឃើញបែបនោះទៅតាមសមត្ថភាពនៃគូកបាផ្សេងៗគ្នាអញ្ចឹងយើងនៅពេលដែលយើងឆ្ងល់បានយើងទៅស្វែងរកហើយមនុស្សយើងក៏ទម្លាប់សួរគេគ្រប់រឿង ត្រង់ស៊ូគេហ្នឹងគឺត្រង់ចំណិចខ្លះដែលយើងអាចស៊ូគេបានយើងស៊ូប៉ុន្តែមុននឹងទៅទៅស៊ូគេយើងត្រូវតែទៅស្រាវជ្រាវឲ្យដាល់កម្រិតសិនបើយើងថាអូស្រាវជ្រាវវាមានអារម្មណ៍ថាຫນឿយហត់មានចំណិចខ្វះខាតមិនស្ូវច្បាស់លាស់យើងមកបូកសមនឹងការស៊ូនាំតាមទៀតបាទអញ្ចឹងដោយសារតែយើងទៅស្រាវជ្រាវនេះហើយបានយើងថាត្រូវទៅអានសើភៅមួយណាដល់ចំណិចដែលយើងថាចង់ដឹងរឿងអីបាទជុំកាมันប្រកាសថា ក <caph> so ិច្ចការងារដំបងរបស់គាត់ចាប់អារម្មណ៍ថាទៅសំអាងហ្នឹងក៏ទៅតែធ្វើអីដែលផ្លែកផ្លែកតាមដានអ្វីដែលផ្លែកផ្លែកឬស្រាវជ្រាវអឯកសារផ្លែកផ្លែកបែរជាអារម្មណ៍ពេលនេះក៏ពងគិតរឿងស្នេហាចង់ស្វែងយល់រឿងស្នេហាអញ្ចឹងទៅតែអានសភើនឹងសិនទៅក៏បានដែរអត់បញ្ញាទេធ្វើម៉េចឲ្យអារម្មណ៍យើងគេថាដំបងឡាយគឺចាប់ហ្នឹងហើយទី2គឺចោតណាស់ហើយ បន្តមកទៀតគឺវាជាប់ចាប់ចោតជាប់ចាប់នឹងចាប់អីចាប់អារម្មណ៍តើយើងចាប់អារម្មណ៍ទៅលើផ្នែកណាមួយបាទហើយយើងចាប់ដើមចោតសួរថាបើសិនជាយើងចាប់អារម្មណ៍ទៅលើរឿងហ្នឹងហើយចាប់ដើមចោតសួរថាតើវាមានគុណវិបត្តិនិងគុណសម្បត្តិអ្វីខ្លះដែលត្រូវកាត់ឡើងនៅពេលណាដែលយើងឈពោះទៅរវិធីណាមួយឧទាហរណ៍ថាយើង ច <laughs> yeah. ាប់អារម្មណ៍រឿងថាគេលួចស្រឡាញ់ហ្នឹងឧទាហរណ៍ទេណាគេលួចស្រឡាញ់បានន័យថាយើងចាប់ដើមចាប់អារម្មណ៍ទៅលើរឿងរឿងរ៉ាវហ្នឹងយើងត្រូវចោតសួរថាតើក្តីស្រឡាញ់ហ្នឹងជាអ្វីក្តីស្រឡាញ់ហ្នឹងវាពិតប្រកបការលេងសើចហើយគេជានារាយើងជានារាហ្នឹងគេហៅថាចោតហ្នឹងហើយអញ្ចឹងការណាចោតយើងត្រូវតើមានចងល់ហើយយើងត្រូវស្រាយជ្រាវហើយ ចំណុចបន្ទាប់មកគឺស្រាវជ្រាវបានយើងជាប់ចិត្តជាប់នឹងគឺជាប់ចិត្តក្នុងការស្វែងរកអវ័យជាការពិតអវ័យជាការពិតវានឹងបង្ហាញនៅពេលហ្នឹងអញ្ចឹងក្នុងការអានសភើដូចគ្នាដែរឲ្យតែយើងចាប់អារម្មណ៍ទៅលើផ្នែកណាមួយយើងចូលចាប់អារម្មណ៍ចោតសួរទៅក្នុងរឿងហ្នឹងឲ្យទៅស្រាវជ្រាវចុះបាទអញ្ចឹងមិនប្រកាសថាដាច់ខាតត្រូវតែអានសភើវិទ្យាសាស្ត្រនយោបាយដូចខ្ញុំទៅឬក៏ត្រូវអាន រឿងរ៉ាវជាច្រើនផ្សេងៗទៀតក្នុងពេលតែមួយទេព្រោះយើង admin ពេលវេលាគ្រប់គ្រាន់ក្នុងការអានសិភៅគ្រប់រឿងទេប៉ុន្តែសូមឲ្យឆ្ងល់កន្លែងណាចាប់អារម្មណ៍កន្លែងណាគឺត្រូវទៅអានកន្លែងហ្នឹងទៅឲ្យយើងពេញចិត្ត